្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្មេងស្រីដ៏ល្បីនៅលើលោកជិះតែទូកបាទដើម្បីការពារបរិស្ថានពេលនេះរ៉ូរ៉យបាទប្រកាសផលិតយន្តហោះពិសេសឲ្យជិះបាទនិយាយអំពីក្មេងស្រីម្នាក់បាទដែលមានឈ្មោះថា Greta Thunberg បាទប្រកាសជាមានមនុស្សមួយចំនួនបានស្គាល់បាទហើយក៏នៅមានមនុស្សមួយចំនួនផ្សេងទៀតបាទមិនទាន់ស្គាល់ថានាងជានរណាផងដែរបាទឥឡូវតោះយើងមកដឹងអំពីព័ត៌មានមួយចំនួនបាទអំពីនាងហើយតើហេតុអ្វីបាទបានជានាងខ្លាយជាមនុស្សដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងរហូតដល់ក្រុមហ៊ុនដ៏ល្បីល្បាញឈ្មោះថា Rolls-Royceចង់ផលិតយន្តហោះមួយបាទយន្តហោះពិសេសមួយសម្រាប់នាងដែលនាងអាចជិះវាបាននោះបាទបាទ Greta Thunberg បាទគឺជាក្មេងស្រីជនជាតិស៊ុយអែតបាទដែលកើតនៅក្នុងឆ្នាំ2003បាទគឺអាយុ16ឆ្នាំបាទនាងជាសកម្មជនបរិស្ថានដែលធ្វើការងារយ៉ាងសកម្មបាទនៅលើការប្រែប្រួលអាកាសធាតុបាទកាលពីឆ្នាំ2018នាងធ្លាប់កិច្ចសាលាមិនចូលរៀនដើម្បីយកពេលបាទមកធ្វើការតវ៉ាប្រឆាំងនៅមុខសភាស៊ុយអែតដើម្បីឲ្យរដ្ឋាភិបាលស៊ុយអែតខ្វាយខ្វល់អំពីបញ្ហាបរិស្ថានបាទនិងប្រយុទ្ធប្រឆាំងចំពោះការប្រែប្រួលអាកាសធាតុនេះឲ្យកាន់តែសកម្មឡើងបាទមិនយូរប៉ុន្មានតាមរយៈសកម្មភាពរបស់នាងបាទបានអូសទាញសិស្សសាលាក៏ដូចជាមនុស្សដែលមានវ័យចំណាស់រហូតដល់រាប់លាននាក់មកចូលរួមជាមួយនាងបាទនាងជាមនុស្សម្នាក់ដែលស្រឡាញ់បរិស្ថាននិងខិតខំធ្វើសកម្មភាពយ៉ាងសកម្មក្នុងការចូលរួមការពារបរិស្ថានទាក់ទងទៅនឹងការប្រែប្រួលអាកាសធាតុដោយឈប់បរិភោគសាច់ជាអាហារបាទនិងឈប់ធ្វើដំណើរតាមរយៈយន្តហោះព្រោះតែនាងយល់ថាការធ្វើដំណើរតាមយន្តហោះវាបញ្ចេញជាតិកាបូនច្រើនចូលទៅក្នុងបរិយាកាសធ្វើឲ្យប៉ះពាល់ដល់បរិស្ថានហើយបដូរមកជិះបាទបដូរមកជំនួសវិញដោយធ្វើដំណើរតាមរយៈការជិះទូវិញបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា